ត្រង់ទទួលដោយមេត្តា
ដើម្បីក្តីចម្រើនដើម្បីក្តីចម្រើនប្រយោជន៍ច្រើននិងសុខខាប្រយោជន៍ច្រើននិងសុខខាដល់ពុទ្ធការាដល់ពុទ្ធការាអ្នកមានគុណផងទាំងឡាយអ្នកមានគុណផងទាំងឡាយនិងខ្ញុំព្រះករុណានិងខ្ញុំព្រះករុណាដល់គ្រួសារផងទាំងឡាយដល់គ្រួសារផងទាំងឡាយសូមបានសុខសប្បាយសូមបានសុខសប្បាយយូរអង្វែងតរៀងទៅយូរអង្វែងតរៀងទៅអស់វិរៈពីតងផងអស់វិរៈពីតងផងអរវិរៈ៣តងផងអរវិរៈ៣តងផងបើបងថាភិយាសូមមេត្តាលើកចង្ហាន់ថ្វាយប្រគេនព្រះបាទតាមអញ្ចឹងតាមអញ្ចឹងហើយមករកគ្រប់៣ឡើង1 2 3ថ្វាយគុំ៣ដងតែដាក់យន្តកម្មម្នាក់មួយម្នាក់មួយប៉ុណ្ណាហើយបែរមុខមកសម្ដៅព្រះសង្ឃកាន់ម្នាក់មួយម្នាក់មួយបែរមុខមកសម្ដៅព្រះសង្ឃម្ដងនឹងឲ្យយំកាន់មួយទៅយាយៗទុំទុំបានកំលឹកសំតាំងចិត្តដើម្បីវេសំតាទៀនណាប្រគេនយពុវសងដល់អរគ្នាសូមអនុមោទនីបាទអោពេព្រះគុំម្ដាយសំដល់ចម្រើនហើយអោពេព្រះគុំម្ដាយសំដល់ចម្រើនហើយរីចង្ហាន់បណ្ឌបាទរីចង្ហាន់បណ្ឌបាទនៃខ្ញុំប្រកករណាទាំងឡាយនេះរីខ្ញុំប្រកករណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌មកដោយធម៌ខ្ញុំកករណាទាំងឡាយកករណាទាំងឡាយសូមអត់ទៅចំពោះសូមអត់ទៅចំពោះដល់លោកអ្នកមានគុណទាំងឡាយដល់លោកមានគុណទាំងឡាយមានមេត្តាបៃតាជាដើមផងមានមេត្តាបៃតាជាដើមផងដល់ទីតូនទីតាញាតិជាទាំងឡាយផងខ្ញុំប្រកករណាទាំងឡាយខ្ញុំប្រកករណាទាំងឡាយសូមវេនៅសង្កផតនេះសូមវេនៅសង្កផតនេះព្រមទាំងបរិក្ខាព្រមទាំងបរិក្ខាប្រគេនដល់ប្រកករណាម្ចាស់ប្រគេនដល់ប្រកករណាម្ចាស់មានប្រពុតជាប្រធានមានប្រពុតជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកមានគុណទាំងឡាយមានមេត្តាបៃតាជាដើមនោះមានមេត្តាបៃតាជាដើមនោះសង្កលនៅសង្កផតនេះសង្កលនៅសង្កផតនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយមោទនារួចហើយសូមឲ្យរួចរំដោះសូមឲ្យរួចរំដោះចាកតុកតចាកតុកតនិងពៀវរិយទាំងពួងនិងពៀវរិយទាំងពួងចាំសូមឲ្យបានសម្រេចចាំសូមឲ្យបានសម្រេច
នៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1ព្រះនិព្វាន1តាមតង្គួរដល់សេចក្តីប្រាថ្នាតង្គួរដល់សេចក្តីប្រាថ្នារបស់លោកដែលមានគុណទាំងឡាយនៅចោលរបស់លោកមានគុណទាំងឡាយនៅចោលដោយអំណាចផលឡានិសងអំណាចផលឡានិសងដែលហោជូនទៅមណ្ឌាច់យោហោជូនទៅមណ្ឌាច់យោអំវិរៈទីដងផងអំវិរៈទីដងផងអំវិរៈបីដងផងសាធុមួយពីរបីអនុមោទនាមិច្ចាវតតੰខារាឧបតវិយតធម្មិណោអុបយចិត្តវានតិកេសង្ឃោបសម្មោសុខោតੰខារត្វាទាំងឡាយមិនទៀងមែនបិទមានកិរិយាកើតឡើងនឹងវិនិយទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសំក្រុមយ៉ាងជារាងវត្តយ៉ាងកាយាបតវੰអតិសេសកិច្ចកថាអបេតវិញ្ញាណាវិរតតាមវកលិការងកាយនៃមនៅជូបបានឡើយតែមានវិញ្ញាណនៅប្រាហើយជាកាយគឺគេផោបង្កនដែលសង្កត់នៅលើផែនដីដូចជាអង្កត់អរងប្រយោជន៍ស្មានអីវមេវៃតោបណ្ណាវេតានិងឧបការបតេទៀនតាទាយុទាយិកាឧទើឲ្យហើយពីលោកមានរំពេចសម្រាប់ផលដល់ញាតិចិត្តថាទៅកម្មបរលោកហើយយល់ស្នោឲ្យឯងជាខាងផតិតាមមហាកពមេវសម្័យចិត្តសោមអត្តផលគឺផលជាទីកំចន្ទាញាប្រាថ្នាឲ្យចន្ទានហើយជូនឲ្យសម្រាញ់ដល់អ្នកឲ្យបានឆាប់រួចរាល់ស្វាញ់ចន្ទសាពេពោរេតតាំងកាបសោមតម្រែងទៅនឹងពួងចូលបិញដល់អ្នកចន្ទោបញ្ញរសោយថាដោយព្រះចន្ទក្នុងថ្ងៃ15កាលមនិជោគរសោយថាមុខលោសោដោយកាលមន្តីនរស្មីដ៏រុងរឿងជាតាវិសាអាចញ្ញសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានទុំផលនៃចិត្តដែលជ្រះថ្លាក្នុងប្រតិតត្រៃទោផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសាធុសាធុសាធុ
អត់ទៅទៀតយើងទាំងអស់គ្នាទីទាំងនៅទីណាំងមេត្តាបេតោណាំងទីតោចិត្តាញាតិកាណាំងទេវីណាំងបេតាណាំងសម្បត្តិយោហន្តោទុតិយាមបេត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 ុតិយាមបាទតាំងខនធម្មតតាំងមកបាញ់រីផោទៀនតើខ្ញុំសូមផ្ដាញ់ផ្ដើមមន្តិលតោសាឲ្យទៀនបៃបៃដោយក្តីជ្រះថ្លាដោយកាយវិជ្ជាចិត្តអត់មកសៅរីផោទៀននោះខ្ញុំសូមអត់ទៅចំពោះជូនទៅមេត្តាបៃតាគ្រួចាញាតហៅចុះថាប្រមនៅបានដូចបំណងរីផលទៀននេះជាយើងជុំនិញជីកាត់ចំឡងសូមបានរួចទុកទាំង12កងសោយសុខកំឡងដល់ព្រះនិព្វានខ្ញុំតាំងសច្ចាកើតជាតិណាណាសូមជួបព្រះពុទ្ធព្រះធម៌ព្រះសង្ឃបៃអង្គមកតបានអោនក្រាបលុតគោរពបូជាឲ្យសាធុជនមានផលកើតតាមសាសនាព្រះពុទ្ធខំរៀនធ្វើអាប្រតិបត្តិមកចត់ទើបរួចចាកផុតនៅបៃភូមិទាំង4យ៉ាងកាញ់ចែកកោសលកម្មកានតាព្រះចិរិយាណនបតាយើងនវិជ្ជាមកកតាតកសេសកតតំតតំយើងតតតាបញ្ញាតាតិយើងចតាតាសញ្ញាកតាំងបុញ្ញកលាំងមយានតឯទិយតិអវន្តតេយេតំកតំសវិតិតំតិណំបញ្ញបលំមយិយេចតំធនជាណំតេតេវិកំបានិវេតចំតបពេលកំមយេតតតាជីវន្តហរេតតាមនុញ្ញំបុជនាងតាតេរបានតមមេចេតតាតេបាទចឹងសូមអបមោទនាស្ដាប់ព្រំមីរបស់យើងម្ចាស់ដើមបនយើងសោជឿនព្រំមីអរតនានិមន្តធម្មកថាសំដែងធម៌ទេសនាសូមអបមោទនាព្រមជាអីសូរកាយកព្រះតាហេរយអាយគោពាក្យលោកសោកយ៉ាងណាណៃព្រមជា
តាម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 នៅក្នុងសង្គមព្រះពុទ្ធសាសនាយើង
ហើយនឹងអតិថិជនជូនដល់បបការីជួនបានស្លាប់កន្លងទៅពីខែឆ្នាំកន្លងមកហើយទាំងនៅស្រុកខ្មែរនិងសហរដ្ឋអាមេរិកនិងប្រទេសដទៃៗទៀតតាមភារកិច្ចនៃព្រះរាជាណាចក្រក៏ទទួលរួមបតិការថាយោងសាធិរចាំទៅបានថ្ងៃនេះអរឈ្មោះហៅថាបណ្ឌិតសង្ឃទានឬក៏បណ្ឌិតសង្ឃកថាតកណាទានហើយយោងជឿនខ្លួនឯងផ្ទាល់គាត់បានធ្វើបុណ្យជាច្រើននៅក្នុងវត្តសាមគ្គីធម្មការាមព្រះអង្គចារិកាប្រធានគ្រូយាទយោគណៈកម្មការគ្រប់ចំនួនក៏បានជួយយាទយោពុទ្ធបរិស័ទចំណុះជើងវត្តទាំងទីក្រវត្តសាមគ្គីធម្មការាមវត្តចេតនារាមក៏បានជួយហើយស្មារតីក៏បានជួយដែរថាយោសតធានជាបាកាដែលមានឧបការៈច្រើនណាស់សម្រាប់វត្តសាមគ្គីធម្មការាមបានដូចជាវត្តធម្មរាមតាំងពីយើងទាំងអស់គ្នាបានស្គាល់គាត់មកពួកគាត់ធ្វើតែបន់នៅតែក្នុងវត្តជាពិសេសគឺវត្តសាមគ្គីធម្មការាមគាត់ចង់ឲ្យវត្តមានបច្ច័យប្រើប្រាស់បន់ប្រចាំថ្ងៃគាត់ចង់ឲ្យវត្តមានបច្ច័យប្រើប្រាស់ពិសេសតែអាចារនៅដៃនៃផ្នែកយើងនៅក្នុងក្រុងតូក្លីនក្រុងប្រាងនៅរដ្ឋញូវយ៉កនេះអាបានយើងមានសមាគមយើងមានអង្គការចំណងមកអន្តរជាតិថារសាមិនបានយើងមានសកម្មភាពហើយយើងអាចរសាវត្តយើងបានកសាងមកហើយយើងអាចកសាងបានទីមួយគឺដោយសារបច្ច័យទីពីរគឺដោយសារយើងដងរួមរស់គ្នាទីបីគឺដោយសារតែមានប្រសង់ដែលជាអ្នកដឹកនាំអប់រំយោគពុទ្ធបរិស័ទឲ្យយល់ជឿជាក់ប្រតិបត្តិតាមប្រពៃនៃព្រះពុទ្ធសាសនាអញ្ចឹងយោមិនសាធានគាត់ដឹងក្តីកាលណាកើតនៅក្នុងតំបន់នៃព្រះពុទ្ធសាសនាទោះបីជាគាត់កាត់ចេញពីស្រុកខ្មែរឡងកាត់ប្រទៀនរងកាត់ទៅតែជាចាស់ទាំងផ្លូវកាយផ្លូវចិត្តរបួសស្នាមរហូតដល់ទីនេះរត់តមានទោះបីយ៉ាងណាក៏ដោយគាត់នៅតែខំប្រឹងធ្វើបុណ្យធ្វើកុសលព្រោះគាត់ជាប្រកបណាស់មានអវ័យដែលល្អជាងសំខាន់ជាងប្រសើរជាងបុណ្យកុសលទៅតាមព្រះស័យនៃព្រះពុទ្ធសាសនានេះទេរូបកាយគាត់បានផ្លាយទៅជាយ៉ាងនេះទៅប៉ុន្តែចិត្តរបស់គាត់ជាផ្លាយនៅក្នុងព្រះពុទ្ធសាសនានេះមិនរៀលមិនពិការសម្បត្តិបានឡើយនឹងនៅតែមានជំនឿកាន់តែខ្លាំងទៅខាងទៅចំណាយគាត់ខំប្រឹងធ្វើបុណ្យគ្រប់បែបយ៉ាងទាំងអស់គាត់អាចធ្វើទៅ
ានអង្គការមានកូនប្រការកូនប្រសាចៅប្រុសចៅស្រីមានលក្ខណៈចូលរួមដើម្បីប្រកាសពិធីបុណ្យនេះយ៉ាងអរិរិទ្ធដោយជាថ្ងៃនេះជាយោពុទ្ធបរិស័ទបានដឹងហើយថាគាត់កាន់ធ្វើបុណ្យថ្ងៃនេះពីព្រោះគាត់បានបានធ្វើតាមពិតគាត់បានធ្វើច្រើនដងនៅមកហើយប៉ុន្តែបើហេតុគាត់មិនមានអារម្មណ៍ថាគាត់បានធ្វើបុណ្យនឹងប៉ុន្តែបុណ្យនឹងមានន័យទូលំទូលាយបុណ្យសង្ឃទានមានន័យទូលំទូលាយណាស់អញ្ចឹងបើសិនតែយើងជួលអត្តន័យនៃសង្ឃទាននឹងប៉ុណ្្នឹងវាមានតែរហូតចំពោះចេតនាចំពោះការដែលយកយោងជាអ្នកផ្ដើមបុណ្យធ្វើឬក្នុងគណៈដែលកំពុងទៅធ្វើបុណ្យនៅអញ្ចឹងយើងសួរថាតើបុណ្យសង្ឃទាននឹងមានន័យដូចម្ដេចយើងសួរខ្លួនយើងយើងពិចារណាខ្លួនយើងយើងសិក្សាថ្លៃជឿខ្លួនយើងយើងស្ដាប់ព្រះសង្ឃសំដែងពុទ្ធទេសនាទាំងការចេះការដឹងការយល់ការប្រកបនៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងវាមិនមែនអាស្រ័យទៅលើអ្នកដទៃប្រាប់យើងទាំងស្រុងនោះទេគឺវាអាស្រ័យទៅលើមនសិការរបស់យើងវាអាស្រ័យទៅលើការអនុវត្តទាំងចិត្តដៃរបស់យើងផ្ទាល់ខ្ញុំយោងតាជឿជាអ្នកជឿអ្នកជាអ្នកច្បាស់លាស់នៅក្នុងពុទ្ធសាសនាអញ្ចឹងក៏ត្រូវការពធដែលសម្ដែងដល់ប្រសង្ឃដែលជាអ្នកសិក្សាត្រាជឿឬក៏ប្របាក់ជឿជាចិត្តច្បាស់នៅក្នុងគុណពុទ្ធគុណពធគុណប្រសង្ឃឬជាគាត់ដែលគាត់បានជឿយ៉ាងហើយក៏ប៉ុន្តែនេះគឺគាត់ចង់ធ្វើទានចំពោះប្រសង្ឃគាត់ចង់ដាក់នៅប្រសង់សម្ដែងពុទ្ធទេសនាអញ្ចឹងពាក្យថាបុណ្យសង្ឃទានមានន័យយ៉ាងណាយ៉ាងណាសូមយកពិចារណាជាមួយនឹងអាត្មាពាក្យថាបុណ្យញាតិញោមគាត់បរិស័ទយល់ហើយប៉ុន្តែយល់កម្រិតណាគឺញោមសិក្សាខ្លួនឯងខាងទៀតបន្តបន់នៅពេលណាក៏លោកកំណែនឹងទីបន់បន់នៅពេលណាគម្រិតយងពុទ្ធបរិស័ទក៏លឺតបន់យងយងបានធ្វើបន់អ្វីក៏ឲ្យឈ្មោះហៅថាបន់អញ្ចឹងបន់ហ្នឹងតែយើងយួរទទួលទៅគ្រប់គ្នាថាជាអំពើល្អជាអំពើល្អតាមកាយជាអំពើល្អតាមចិត្តជាអំពើល្អតាមវាចាហើយយំមកអញ្ចឹងចិត្តល្អវិចារល្អកាយល្អហើយថាបងតែយើងមិនដឹងថាល្អនឹងមានន័យថាម៉េចទៀតល្អនឹងមានច្រើនណាស់តែពាក្យថាបងពាក្យថាល្អនឹងល្អយ៉ាងម៉េចយើងត្រូវយល់អំពីល្អនឹងដែរអញ្ចឹងល្អល្អយ៉ាងម៉េចយំព្រោះល្អទៅលើការជំរះកាយចម្រះវិចារចម្រះចិត្តរបស់យើងឲ្យចេញអំពីអកុសលធម៌បាយាខ្ញុំមកលោភៈ1ទោសៈ2មោហៈ3ខ្ញុំលោភៈប្រាថ្នាលោភលួនចង់បាន
អញ្ចឹងខ្ញុំជឿគាត់លំលួនចាំបានទេគាត់ធ្វើបន់ម្ដងម្ដងគាត់លំលួនចាំបានទេហើយបានលុយច្រើនចូលលុយទៅដាក់កប៉ាល់អញចូលលុយទៅអស់ទាំងនេះអស់ទាំងនោះតាមបែបទេគាត់ធ្វើបន់ម្ដងម្ដងតាមពុទ្ធិកាគ្រូចារិកាហើយញាតិយកឃើញគ្រប់គ្នាថាធ្វើបន់ម្ដងម្ដងចាំបានទៅចាយតាវត្តចឹងគាត់លំលួនទេគាត់យកមកដាក់វត្តគឺដាក់សម្រាប់ប្រយោជន៍សង្គមរបស់យើងសម្រាប់ព្រះពុទ្ធសាសនាសម្រាប់យើងទាំងអស់គ្នាហើយយល់មកនឹងហើយទៅហៅថាចិត្តល្អវិចារល្អកាយល្អហើយយល់មកគឺគាត់លះបង់នៅមច្ចរិយៈគឺសេចក្តីកំណាញ់ហ្នឹងនៅក្នុងកាយក្នុងវិចារក្នុងចិត្តក្នុងជីវិតរបស់គាត់ហ្នឹងដើម្បីប្រយោជន៍រួមប្រយោជន៍ដល់ដីប្រយោជន៍វត្តប្រយោជន៍ពុទ្ធសាសនាហើយយល់មកទី2ស្អាតដោយសារការលះប្រឡាស់អំពីទោសៈទោសៈប្រថាកំហឹងហើយយល់មកកំហឹងខឹងទុំខ្លួនអ្នកដីឲ្យយើងគិតមើលយើងមើលខ្លួនឯងមើលយើងពិចារណាខ្លួនឯងមើលតែយើងខឹងទំនុំគុំខ្លួនជាមួយអ្នកដីទេពេលដែលយើងកំពុងមកធ្វើបាត់ហ្នឹងវិញមកយើងជឿនក្តីព្រមកពលត្រៃកោប្រកាសតែយើងជឿនក្តីយើងកំពុងគុំគួនជាមួយនារាទេអត់ទេគឺគាត់ស្វាគមន៍គាត់និយាយគាត់រាប់ការញាតិយើងពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាហើយដឹកនាំញាតិយើងពុទ្ធបរិស័ទគ្រប់គ្នាដើម្បីធ្វើបុណ្យសង្ឃទានហ្នឹងពូប្រសងគាត់ចង់បានច្រើនអត់មានគំនុំគុំគួនស្អប់ប្រសងអង្គណាមួយទេគាត់ចង់បានប្រសងច្រើនយ៉ាងតិចមួយនាមហើយយកបានដូចដំណងអញ្ចឹងមានន័យថាញោមអត់មានគំនុំគុំគួនស្អប់គ្រប់គួននេះគ្រប់គួននោះលោកនេះលោកនោះទេគឺចិត្តបានញោមចាស់ខ្លាខ្លះអំពីទោសៈហ្នឹងនឹងហៅថាបន់ណាញោមហ៎ទេមោហៈមោហៈបូវេងបូវេងគឺសម្ដៅយកការដែលយើងមិនស្គាល់នៅសច្ចធម៌ទាំង4ទុក្ខសច្ចៈទុក្ខយៈសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហើយចង់តែការផ្លាស់ផ្លាស់កើតនៅក្នុងវិលវដ្តសង្សារទោះបីជាការទុក្ខយ៉ាងណាមានរឿងនៅក្នុងគ្រួសារប្តីប្រពន្ធកូនចៅអ្នកដទៃយ៉ាងណាយ៉ាងណាសុខចិត្តហូរទឹកណៃហូរសបោព្រមទរណកម្មគ្រប់បែបយ៉ាងទាំងអស់ឲ្យទៅបានកើតនៅក្នុងហ្នឹងនៅក្នុងជីហ្នឹងនៅកន្លែងហ្នឹងគឺនៅរហូតនឹងព្រះលោកហៅថាវង្វេងយល់មកហេតុអីបានជាព្រះលោកថាវង្វេងព្រោះបើយើងមិនវង្វេងយើងមិនចង់ជឿចាស់ទេណាហើយយើងនៅតែចង់ជឿចាស់បានយើងវង្វេងហ្នឹងអញ្ចឹងយល់តែយើងមិនចង់ធ្លាក់ចូលទៅក្នុងនៅក្នុងពួកល្បាតអញ្ចឹងណាយើងខំប្រឹងវៀងណាប្រើផ្លូវផ្សេងផ្សេងដើម្បីកុំឲ្យធ្លាក់ចូលទៅក្នុងពួកល្បាតយើងដើរយើងជិះកង់ជិះម៉ូតូជិះឡានផ្សេងផ្សេងកុំឲ្យធ្លាក់ចូលទៅក្នុងពួកល្បាតហើយយើងជិះវាបានប្រាស់លោកណាថាអ្នកហ្នឹងមិនវេលទេគឺឆ្លាតវាវៃតែចំណាប់ល្អអញ្ចឹងហើយបែរជាយើងខំប្រឹងចង់បានសុខប៉ុន្តែនៅតែមិនជិះដល់លោកណាថាវេលណាយល់មកអញ្ចឹងយកធានតែយើងជឿជាក់នៅក្នុងព្រះស្ដីនៃពុទ្ធសាសនាយើងវិញទេព្រោះយើងមើលពីចម្ងាយទៅឃើញថាគាត់មិនវិញទេព្រោះគាត់អត់មានស្ដាយស្បោះនៅក្នុងគំគួនធ្វើបន់អីផ្សេងផ្សេងទាំងអស់ហ្នឹង
ជឿជាក់ច្បាស់លាស់អត់តែថ្មឲ្យសោះហើយខ្ញុំមកអត់មានតែថ្មឲ្យសោះគឺចង់បានបុណ្យបានកសលផលបុណ្យគ្រប់ដែលយ៉ាងទាំងអស់ដើម្បីឲ្យគាត់នោះរួចផុតអំពីសេចក្តីទុក្ខទុក្ខនៅក្នុងវាលវត្តអសង្សារយាការជឿច្បាស់លោះចេញពីវត្តសង្សារជាច្បាស់នៅក្នុងអរិយសច្ចៈ9គឺតលដែលយោលួនឯងដែលជាអ្នកដឹងតើយោជាជាប្រកណ្ណាចំពោះអរិយសច្ចៈ9តើយោជាជាប្រកណ្ណាថាកុំឲ្យកើតនៅក្នុងវត្តសង្សារទេព្រោះទុកគឺចាប់ដល់ណាហើយតលយោលួនឯងដែលជាអ្នកដឹងឃើញលួនឯងទៅតាមជីវិតប្រចាំថ្ងៃរបស់យោអញ្ចឹងបន់នឹងតែមានន័យដល់សង្ខេបគឺថាចិត្តល្អវាចាល្អកាយល្អល្អដល់តាមវាចានៅអកុសលមូលទាំង3នឹងឯងរីឯសង្ឃទានសង្ឃទានមកទីពីតាសង្ឃហើយនឹងទានសនឹងលោជើងខហើយតដល់អានឹងណោខ្ញុំតែយើងហៅថាសង្ឃទានឬក៏សង្ឃទានយើងអាចឲ្យឈ្មោះ3ទៅញោមអូយើងហៅដោយខ្លៃថាសង្ឃទានយើងហៅដោយវែងបន្តិចហៅថាសង្ឃកតាទានយើងហៅដោយវែងបន្តិចនោះហៅថាសង្ឃកតាចក្រណាទានមាននៃខខគ្នាខ្លះឲ្យត្រូវគ្នាដោយច្រើនញោមអញ្ចឹងយើងសិក្សាពិចារណាមើលថាតើសង្ឃនឹងមានន័យថាម៉េចសង្ឃៈសង្ឃៈនឹងមានន័យថាម៉េចញោមបានបានញាតិញោមចង់ធ្វើបុណ្យសង្ឃទានថាសង្ឃៈនឹងមានន័យថាម៉េចញាតិញោមបានលើតគ្រូចារិកាមានពុទ្ធិការីរឿយច្រើនដងហើយសង្ឃគឺសំដៅយកត្រង់សំដៅយកពួកត្រង់ពួកអញ្ចឹងត្រង់ពួកហ្នឹងមានច្រើនមិនមានតែមួយអង្គពីរអង្គបីអង្គគឺថាមានច្រើនញោមអើតាមព្រះវិន័យលោកអាចមហាតសង្ឃគឺចាប់ពី4អង្គឡើងទៅមិន2អង្គហាតសង្ឃមិន3អង្គហាតសង្ឃឯងចាប់ពី4អង្គឡើងទៅទើបហៅថាតសង្ឃនឹងតាមព្រះវិន័យហើយយល់មកយ៉ាងហើយបានជាយោមប្រុសយោមស្រីយោមសាជាទីដើមធ្វើបុណ្យនៅទីនេះតែថាត្រូវតែមានតសង្ឃ4អង្គអញ្ចឹងគាត់និមន្តបាន4អង្គ3វត្តហើយយល់មកវត្តសាមគ្គីតមិការា1វត្តយុទ្ធនារា1វត្តដពុទ្ធទានព័រ1នៅទីក្រុងសិលារាជាអញ្ចឹងសង្ឃប្រែតត្រង់សង្ឃប្រែតពួកចាប់ពី4អង្គឡើងទៅតាមព្រះវិន័យហើយយល់មកតែវាមានន័យជ្រៅច្រើនជាងនឹងទៀតហើយយល់មកដែលហៅថាប្រសង្ឃហ្នឹងជួនកាលញាតិញោមឃើញតែលោកមួយអង្គក៏ហៅថាប្រសង្ឃហ៎ប្រសង្ឃហើយយល់ជួនកាលញោមឃើញតែលោក2អង្គហោះប្រសង្ឃជួនកាលញោមឃើញតែលោក3អង្គហៅថាប្រសង្ឃដែរមិនបានចឹងញោមមិនបានញោមហៅចឹងបានជាញោមហៅអញ្ចឹងញោមមិនឃើញតែប្រសង្ឃមួយអង្គហ្នឹងឯណាតាមផ្នែករបស់ញោមញោមឃើញមួយអង្គតែប៉ុន្តែចិត្តញោមមិនឃើញមួយអង្គឯងញោមមកឃើញអូប្រសង្ឃមានតែប្រសង្ឃទេប្រសង្ឃខ្មែរប្រសង្ឃភូមិប្រសង្ឃសិលាកាចាំអត់ញោមគឺអត់ឃើញតែមកអង្គពិតប្រកាសនៅក្នុងចិត្តមិនឃើញតែប្រសង្ឃយ៉ាងអស់អង្គ
ទាំងហ្នឹងយំចិត្តចិត្តញោមនឹងវាធំជាងភ្នែកយំមកណែញោមឃើញតែម្អងក៏ប៉ុន្តែចិត្តញោមឃើញប្រសងទូទៅប្រសងកម្ពុជាប្រសងឡាវប្រសងថៃប្រសងភូមាអញ្ចឹងទៅណែញោមមកអញ្ចឹងបើចិត្តញោមនឹងធំជាងមានតែពូធំជាងអ្វីអ្វីទៅតាមចិត្តញោមទៅចិត្តញោមទៅណាទៅនាំណែញោមមកអញ្ចឹងប្រសងមួយអង្គយំឃើញប្រសងហៅតាប្រសងចិត្តយំឃើញប្រសងហៅតាប្រសងប្រសងទីអង្គចិត្តយំឃើញតាប្រសងគឺហៅតាប្រសងប្រសង3អង្គចិត្តយំឃើញប្រសងយំហៅតាប្រសងយល់ថាប្រសងទទួលស្គាល់តាប្រសងហើយពេលប្រសង4អង្គបិទប្រកាសតាមធម៌វិន័យយំហៅប្រសងដែរដូចជាប្រសង4អង្គនៅក្នុងពិធីបុណ្យរបស់យើងថ្ងៃនេះខ្ញុំមកអញ្ចឹងប្រសងនឹងវាអាស្រ័យទៅលើប្រសងខ្លួនឯងនឹងផងប្រសងដែលមានត្រៃសិក្ខាយំសិលសមាធិបញ្ញាបុគ្គលណាអង្គណាដែលមានសិលសមាធិបញ្ញាបុគ្គលនឹងហៅថាប្រសងតែខ្ញុំមកហើយប្រសងនឹងមួយអង្គឬក៏ពីរអង្គឬក៏បីអង្គបើយំឃើញថាជាប្រសងទូទៅនឹងក៏ជាប្រសងដែរណាយំមកនឹងក៏ជាប្រសងដែរអញ្ចឹងប្រសងវាអាស្រ័យទៅលើចំនួននៃប្រសងនឹងផងវាអាស្រ័យទៅលើចិត្តរបស់យំនឹងផងអាស្រ័យលើចំនួននៃប្រសងគឺចាប់ពី4អង្គឡើងទៅតាមធម៌វិន័យអាស្រ័យទៅលើចិត្តរបស់យំគឺចិត្តរបស់យំឃើញប្រសងនឹងឃើញបុគ្គលម្អង2អង្គ3អង្គគឺឃើញប្រសងទូទៅគេហៅថាប្រសងហើយប្រសងនឹងមាននៅក្នុងអតីតកាលមាននៅក្នុងបច្ចុប្បន្នកាលមាននៅក្នុងអនាគតកាលហើយយល់មកប្រសងដែលបានបួសនៅក្នុងពុទ្ធសាសនាការវិបស្សនាសង្កត់ព្រមធរមាននៅផងនឹងក៏ហៅថាប្រសងហើយយល់មកប្រសងដែលមានបច្ចុប្បន្ននឹងក៏ហៅថាប្រសងប្រសងទៅអនាគតទៀតក៏ហៅថាប្រសងចិត្តរបស់យងឈ្មោះឃើញប្រសងទាំងអតីតកាលទាំងបច្ចុប្បន្នកាលទាំងអនាគតកាលនឹងហៅថាប្រសងនឹងយំយំមិនឃើញបកគួរទេគឺឃើញប្រតំឃើញក្រំឃើញពួកឃើញប្រពុទ្ធសាសនាឃើញអ្នកពួកនៅក្នុងដំណងនៃប្រពុទ្ធសាសនាហៅថាប្រសងនឹងយំបើឲ្យចុះទៀននឹងមានន័យថាម៉េចយំបើទៀនមានន័យថាម៉េចទៀនមានន័យថាវត្ថុដែលគួរឲ្យទៀនមានន័យថាវត្ថុដែលយត្តញោមគួរធ្វើបុណ្យធ្វើកសលទៅតាមព្រះស្រីនៃពុទ្ធសាសនាទៀនមានន័យថាការឲ្យទៅញោមការឲ្យការបូជាគឺហៅថាទៀនវត្ថុដែលគួរឲ្យវត្ថុដែលគួរបូជាហៅថាទៀនការឲ្យហៅថាទៀនណាញោមដូចជាដឹកដងពិធីបុណ្យនេះយត្តញោមពុទ្ធបរិស័ទបានលះបង់នៅចតុបច្ច័យគឺបច្ច័យទាំង4មានចៃវាបច្ច័យគឺបង់ទីពោសម្លៀកបំពាក់បណ្ណបាបច្ច័យគឺបាយទឹកនំចំណីសេនាសនៈបច្ច័យគឺទីដេកទីអង្គុយកលានុពេទ្យបច្ច័យគឺស្នាមកាយរោគស្នាមជាបារោគស្នាមការពីរោគហើយយល់មកអញ្ចឹងបច្ច័យទាំង4ហ្នឹងយោងយកមកធ្វើបុណ្យចំពោះប្រសងចំពោះអ្នកមានសីលចំពោះអ្នកមានគុណគេហៅថាវត្ថុដែលគួរបូជាវត្ថុដែលគួរធ្វើបុណ្យវត្ថុដែលគួរឲ្យទានណាយំម៉ា
អញ្ចឹងទៀននឹងមានច្រើនប្រការយំមានច្រើនប្រការណាហើយដោយសារពេលវេលាថ្មីស្មើសុំពន្យល់ប៉ុណ្ណឹងចុះហើយការធ្វើទៀនចំពោះប្រសងយំមកតែយំចង់ធ្វើទៀនចង់យកវត្ថុទាំង4ហ្នឹងមកធ្វើទៀនចំពោះប្រសងតើធ្វើទៀនយ៉ាងម៉េចតើធ្វើទៀនយ៉ាងម៉េចអាចារ្យក៏ប្រាប់ប្រសងក៏ប្រាប់ព្រះគ្រូចារ្យអធិការក៏ប្រាប់យំហើយបានចាត់ចែងរៀបចំឲ្យយោមនឹងគ្រប់គ្រាន់អស់ហើយតែយោមបានឃើញច្បាស់ពិតប្រាកដគឺយោមចង់បានប្រសង4អង្គប៉ុន្តែគ្រាន់តែប៉ុណ្្នឹងគ្រាន់តែប៉ុណ្្នឹងគឺមិនទាន់គ្រប់សពទេនឹងយោមណាមិនទាន់គ្រប់សពទេមានប្រសង4អង្គហើយនៅមិនទាន់គ្រប់សពទៀតយោមត្រូវធ្វើទៀននឹងប្រកបទៅដោយធម៌ប្រកបទៅដោយវិន័យទៀតបានបន់បានកសលនឹងច្រើនវិញ្ញាណយងចង់ធ្វើបន់នឹងបានបន់បានកសលច្រើនអញ្ចឹងដើម្បីឲ្យបានបន់បានកសលច្រើនដែលយងជឿថាបានបន់បានកសលច្រើនជាងគេគឺធ្វើទៀនចំពោះព្រះសង្ឃព្រះសង្ឃ4អង្គណាយងមកអញ្ចឹងការធ្វើទៀនចំពោះព្រះសង្ឃ4អង្គហ្នឹងមានន័យថាម៉េចខ្លះយងមករបៀបធ្វើសង្ឃទៀនហ្នឹងមាន7យ៉ាងយងរបៀបធ្វើសង្ឃទៀនហ្នឹងមាន7យ៉ាងទី1ការធ្វើទៀនចំពោះឧបតោសង្ឃដែលមានព្រះពុទ្ធជាប្រធានទី2ការធ្វើទៀនចំពោះព្រះសង្ឃដែលមិនមានព្រះពុទ្ធជាប្រធាននៅពេលដែលព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅហើយទី3ការធ្វើទៀនចំពោះតាភិក្ខុសង្ឃទី4ការធ្វើទៀនចំពោះតាភិក្ខុណៃសង្ឃទី5ការធ្វើទៀនចំពោះភិក្ខុសង្ឃដែលនិមន្តមកអំពីសំណាក់ឧបតោសង្ឃទី6ការធ្វើទៀនចំពោះភិក្ខុដែលនិមន្តមកអំពីសំណាក់ភិក្ខុសង្ឃហើយទី7គឺការធ្វើទៀនចំពោះភិក្ខុណៃដែលនិមន្តមកអំពីសំណាក់ភិក្ខុណៃសង្ឃតែយំមកអញ្ចឹងការធ្វើទៀនទី1គឺការធ្វើទៀនចំពោះឧបតោសង្ឃដែលមានព្រះពុទ្ធជាប្រធានកាលនោះគឺអ្នកធ្វើទៀនបាននិមន្តភិក្ខុណៃសង្ឃហើយនឹងភិក្ខុសង្ឃមកទទួលទៀនជាមួយគ្នាហើយក្នុងឱកាសទទួលទៀនក្នុងឱកាសធ្វើបុណ្យនោះគឺព្រះសម្មាសម្ពុទ្ធព្រះគង់នៅចំកណ្ដាលមានន័យថាភិក្ខុសង្ឃនៅម្ខាងហើយភិក្ខុណៃសង្ឃនៅម្ខាងវាប្រពុតនៅចំកណ្ដាលការធ្វើទៀនរបៀបនេះហៅថាការធ្វើទៀនចំពោះអបតោសង្ឃតែមានប្រពុតថាមាននៅឡើយនឹងហៅថាសង្ឃទៀនណាខ្ញុំហ្នឹងរបៀបធ្វើទី1របៀបធ្វើទី2គឺការធ្វើទៀនចំពោះអបតោសង្ឃដែលប្រពុតបែបដល់ពេលទៅហើយមានន័យថាយោមបាននិមន្តភិក្ខុសង្ឃបាននិមន្តភិក្ខុណៃសង្ឃមកទទួលទានរបស់ញោមប៉ុន្តែនៅក្នុងឱកាសហ្នឹងมันមានប្រពុតជាប្រធានទេគឺប្រពុតបរិទានទានទៅហើយហ្នឹងជារបៀបធ្វើទី2ណាញោមហ៎របៀបធ្វើទី3គឺញោមនិមន្តតាភិក្ខុសង្ឃនិមន្តតាភិក្ខុសង្ឃដូចជាថ្ងៃហ្នឹងភិក្ខុសង្ឃ4អង្គនិមន្តមកអំពី3វត្តនិមន្តរបៀបហ្នឹងធ្វើទៀនរបៀបហ្នឹងគឺហៅថាសង្ឃទៀនដែរ
ជម្រាបអាចតតកទៀតដែររបៀបធ្វើទី4ធ្វើទៀនចំពោះតែភិក្ខុណៃសង្ឃយោមនិមន្តតែភិក្ខុណៃសង្ឃមកធ្វើទៀនអត់មានភិក្ខុសង្ឃទេប៉ុន្តែយើងអត់មានភិក្ខុណៃសង្ឃណាញោមណាយើងឡើងមានហើយអញ្ចឹងយោមមិនអាចធ្វើបន់ដោយនិមន្តតែភិក្ខុណៃសង្ឃមកបានទេនឹងយកធ្វើបានបានត្រឹមតានិមន្តតែពិខុសសង្ឃមកបានទទួលតែទានរបស់យោមនៅរបៀបទី4ណាយោមណារបៀបទី5ធ្វើទានចំពោះពិខុសសង្ឃដែលនិមន្តមកអំពីសំណាក់បបតោសង្ឃមានន័យថាពិខុសសង្ឃនិមន្តមកអំពីសំណាក់នៃពិខុសនិងពិខុសនៃសង្ឃទាំងពីរសំណាក់ហ្នឹងយើងធ្វើទានចំពោះពិខុសសង្ឃទី6គឺការធ្វើទានចំពោះពិខុសនិមន្តមកអំពីសំណាក់ពិខុសសង្ឃដូចជាពិខុសមួយអង្គពិខុសពីរអង្គពិខុសបីអង្គប៉ុន្តែញោមទទួលស្គាល់ថាជាព្រះសង្ឃញោមមិនឃើញបុគ្គលនេះបុគ្គលនោះអង្គនេះអង្គនោះទេញោមឃើញព្រះសង្ឃដូចជានិមន្តអាត្មាមកពីវត្តអាត្មាញោមមិនឃើញបុគ្គលអាត្មាណាឃើញព្រះសង្ឃគង់នៅវត្តជោតនារាមចិត្តរបស់ញោមនោះអញ្ចឹងបុគ្គលមួយអង្គដែលញោមទទួលស្គាល់ថាជាវិខុសសង្ឃអាចារ្យប្រសងគឺជាភិក្ខុសង្ឃនិមន្តមកអំពីសំណាក់នៃភិក្ខុសង្ឃវត្តជោតនារាមមានសំណាក់សម្រាប់តែអាត្មាហ្នឹងឯណាវត្តជោតនារាមគឺជាសំណាក់សម្រាប់ភិក្ខុសង្ឃនិមន្តមកអំពីទិសទាំង4ហើយយល់មកទាំងញាតិញោមពុទ្ធបរិស័ទក៏សាងវត្តសម្រាប់ភិក្ខុសង្ឃនិមន្តមកអំពីទិសទាំង4អង្គណាដែលគួរមកបានដែរមិនជារបស់បុគ្គលណាមួយទេរបៀបធ្វើទី7យើងធ្វើទៀនចំពោះភិក្ខុណៃសង្ឃនិមន្តមកអំពីសំណាក់ភិក្ខុណៃអត់មានទេញោមក៏អត់មានភិក្ខុណៃសង្ឃមានសំណាក់ភិក្ខុណៃសង្ឃទេអញ្ចឹងយើងមិនអាចធ្វើរបៀបទី7នឹងបានទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានកំពុងធ្វើសង្ឃទៀននេះគឺសំដៅយករបៀបធ្វើទាំង7ហ្នឹងវាធ្វើមួយណាដែលញោមអាចធ្វើបានធ្វើត្រូវតាមហ្នឹងគេហៅថាសង្ឃទៀនញោមណាសង្ឃទានមានផលាអានិសង្ឃនឹងច្រើនណាស់ញោមណាការធ្វើសង្ឃទានវាបានបន់ច្រើនជាងការធ្វើបរិពុទ្ធលីទានញោមណាការធ្វើបរិពុទ្ធលីទាននេះគឺធ្វើទានចំពោះបុគ្គលគេថាបុគ្គលនេះជាចៅអធិការបុគ្គលនេះជាគ្រូសូត្រតាមបុគ្គលនេះជាគ្រូសូត្រឆ្វេងបុគ្គលនេះគ្រូអញបុគ្គលនេះចៅអញបុគ្គលនេះកូនអញឬក៏ការធ្វើទានចំពោះព្រះសម្មាសម្ពុទ្ធតាមអង្គញោមការធ្វើទានចំពោះព្រះសម្មាសម្ពុទ្ធតាមអង្គក៏ចាត់ទុកថាជាបរិពុទ្ធលិទានដែរតាមព្រះស្រីនៃពុទ្ធសាសនាមិនបានផលាទាំងច្រើនដូចជាសង្ឃទានទេអញ្ចឹងការធ្វើទានចំពោះព្រះសម្មាសម្ពុទ្ធតាមអង្គហៅថាបរិពុទ្ធលិទានការធ្វើទានចំពោះព្រះបច្ច័យពុទ្ធមួយអង្គក៏ហៅថាបរិពុទ្ធលិទានបរិពុទ្ធលិទាននឹងមានផលាអានិសង្សតិចជាងសង្ឃទានហើយការធ្វើបរិពុទ្ធលិទាននឹងមាន14យ៉ាងញោមមាន14យ៉ាងជាអាត្មាសូមចម្រើនពរខាងដើមប៉ុណ្ណឹងឲ្យយើងជ្រាបថាការធ្វើទានចំពោះព្រះពុទ្ធតាមមួយអង្គចំពោះព្រះបច្ច័យពុទ្ធហើយថាបរិពុទ្ធលិទានមិនបានផលាអានិសង្សច្រើនដូចជាសង្ឃទានទេព្រះសម្មាសម្ពុទ្ធត្រួងត្រាស់ថាការធ្វើបុណ្យសង្ឃទានមានផលាអានិសង្សពីព្រោះ
លោកឃើញថាព្រះពុទ្ធសាសនារស់រៀនទៅបានមិនអាស្រ័យទៅលើបុគ្គលណាមួយម្នាក់ទេគឺអាស្រ័យទៅលើសង្ឃគឺជាអ្នកបួសនៅក្នុងពុទ្ធសាសនាច្រើនអង្គញាតិញោមចាស់ខ្លាចំពោះព្រះសង្ឃគឺបានតែរកាការពារពុទ្ធសាសនានឹងមានការរីកចម្រើនថាទេគង់វង្សតអនាគតទៅបានហើយបានផលអានិសង្ឃច្រើនញោមអញ្ចឹងញាតិញោមយកផលអានិសង្ឃច្រើននឹងមកធ្វើអីយោផលអានិសង្ឃការជាទីបន់នឹងគឺសេចក្តីសុខសុខនៅក្នុងកាយសុខនៅក្នុងចិត្តទុកនៅក្នុងវិចារទុកនៅក្នុងជីវិតរបស់ញោមហ្នឹងហៅថាអានិសង្ឃការបន្ទាបនការបន្ទាអំពើល្អរបស់ញោមហ្នឹងហើយញោមយកសេចក្តីសុខមកទៅអីញោមហ៎យកមកទៅអីញោមយកមកដើម្បីឲ្យបានកាន់តែសុខទៀតណាញោមហ៎អូយកមកដើម្បីឲ្យបានកាន់តែសុខទៀតតាមពិតទៅញោមមានអាយុវណ្ណៈសុខៈពលៈរាល់គ្នាអាយុពំមានអលក្ខមានវណ្ណៈកំមានសពកំមានក៏ប៉ុន្តែវាមិនតាំងគ្រប់វាណាត្រូវការតទៅទៀតចឹងយោយ៉ាងណាយើងខំប្រឹងធ្វើបន្តមិនចេះចប់ធ្វើបន្តឲ្យបន្តទៀតបន្តឲ្យបន្តទៀតលុះតែជីវិតរបស់យើងស្អាតលុះតែយើងឡើងធ្វើបន្តកើតហើយយោមកបានយើងចប់ធ្វើហើយបន្តនឹងមិនគ្រាន់តែធ្វើបន្តដូចជាពេលហ្នឹងបានຫາទៅបន្តយោមអបរំកាយរបស់យើងឲ្យស្អាតតាមសកាបតគឺរសាតលអប់រំវិចាររបស់ញោមឲ្យស្អាតតាមសិក្ខាបទគឺរសាតលអប់រំចិត្តរបស់ញោមឲ្យស្អាតតាមសិក្ខាបទគឺរសាតលនិងលះបង់នៅលោភៈទោសៈរបស់ញោមគឺញោមបានបន់ណាញោមនៅទីណាក៏បានបន់ណានៅផ្ទះក៏បានបន់នៅទីបើក៏បានបន់នៅកន្លែងធ្វើការក៏បានបន់ណាញោមហ៎ឲ្យតែញោមអប់រំកាយវិចារចិត្តរបស់ញោមទៅតាមសក្ការៈគឺរសាសិលហើយធ្វើទៀនរសាសិលទេវនាតាមដែលអាចធ្វើទៅបានគឺយើងបានបន់បានកសលរហូតចនិចពេលដែលយើងកើតនៅក្នុងលោកនេះដែលយើងមកឲ្យយើងធ្វើអញ្ចឹងយើងយកបន់មកបន់នឹងជួយយើងឲ្យបានសុខតែប៉ុណ្ណឹងសុខមិនប្រកាសថាសុខទាំងអស់ទេយើងមកមិនសុខ 100% ទេគឺសុខខ្លះទុកខ្លះគេហៅថាអមីតសុខអមីតទុកយើងមកទុកថ្ងៃណាស្អែកទុកទុកស្អែកខាងស្អែកសោះវល់វល់ចលាំងទៅឡើងនៅក្នុងពេលវេលាហ្នឹងម៉ោងហ្នឹងសោះម៉ោងក្រោយហ្នឹងសោះអញ្ចឹងយើងវល់ចុះវល់ឡើងប៉ុន្តែបើយើងធ្វើបន់កានច្រើនទៅច្រើនទៅយើងបានសុខច្រើនពីក្តីទុកហ្នឹងមិនទៅមានទេចឹងហើយបាននិយមទាំងអស់គ្នាខំប្រឹងធ្វើបន់ធ្វើកកលធ្វើសេចក្តីសុខនឹងឯងហើយសុខហ្នឹងកាលណាបើយើងបានច្រើនហើយយើងប្រសមាសង្គមលោកអលះទៀតណាអ្នកសពនោះទៀតណាញោមយកសពនោះមកទៅឯងពីព្រោះសពនោះມັນមកទៅឯងផងមកຕົកមកដែរហ្នឹងចឹងលះសពនោះទៀតណាញោមមកសពនោះលោកហាតមីញោមអាពីសង្ខាមីគឺបន់កសលដែលញោមបានធ្វើហ្នឹងក៏ជាមីរបស់ញោមដែរមីយ៉ាងម៉េចមីឲ្យញោមកើតមីឲ្យញោមស្លាប់ស្លាប់កើតស្លាប់ស្លាប់កើតស្លាប់នៅក្នុងវិលវត្តអសង្ខារទុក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 ហ្នឹងអញ្ញាសុខតែម្យ៉ាងចឹងហើយព្រះឲ្យឈ្មោះហៅថាមីដែរអភិសង្ខាមីហើយយល់មកអញ្ចឹងដើម្បីឲ្យបានសុខនៅក្នុងបច្ចុប្បន្នក៏យើងកំប្រឹងធ្វើព្រោះសុខបានសុខច្រើនកាលណាយើងលះសុខនឹងទៀតកុំយកសុខនឹងព្រោះសុខមកតែឯងផងសុខនឹងទុកដែរចឹងលះសុខនឹងចោលយកទៅសុខតែម្យ៉ាងគឺឯកណ្ឌសុខព្រមនឹងសុខគឺព្រះនិព្វាន
លែងទទួលយកសុខលែងទទួលយកទុកយកព្រះនិព្វានគឺអបិខាហើយយកមកលែងមានរូបលែងមានកំណាចការត្រាប់នៅក្នុងវិលវត្តអសង្សារអញ្ចឹងយើងកាតាណាយើងទុកយើងចុះកាតាណាយើងទុករហូតណាយកមកចឹងហើយសូមសរផលវិញតែការមាននៅក្នុងឱកាសនេះគឺបន់សង្កទានរបស់ញោមសឈឿននិងកូនប្រុសកូនស្រីចៅប្រុសចៅស្រីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងបតិមាវត្តសាមគ្គីធម្មការាមសូមប្រមូលបន់របស់ញោមទាំងអស់បានច្រើនដល់ញោមសឈឿនញោមអសូមឲ្យញោមជាសូមឲ្យញោមសុខសប្បាយសូមឲ្យមានអាយុវែងសូមឲ្យញោមបានប្រាថ្នានៅសេចក្តីសុខសេចក្តីចម្រើនជប់ការជប់ផ្លាប់នៅក្នុងវិលវត្តអសង្សារបានសម្រេចនៅព្រះនិព្វានមានតែសុខតែមួយឯកន្តសុខព្រមសុខដោយសេចក្តីយោបថាហើយយោទាំងអស់គ្នាក៏ដូចណាដែរយោបថាយ៉ាងណាយ៉ាងណាមានពុទ្ធពរទាំងឡាយបួនប្រការជាដើមគឺអាយុវណ្ណៈសុខៈពលៈប្រសូមយោបានសម្រេចដោយសេចក្តីប្រាថ្នាហើយសូមប្រទានពរដល់ព្រះធរណធិរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងឱកាសនេះក៏សូមបានប្រកបនៅសេចក្តីសុខសេចក្តីចម្រើនបានបងបានសេចក្តីប្រាថ្នារបស់ព្រះម្ចាស់យ៉ាងណាយ៉ាងណានោះក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាអញ្ចឹងសង្ឃពេទេនសម្បតារីពទុះទេសនាដែលខ្ញុំបកការណាស្មាធិបបានសម្ដែងនៅក្នុងឱកាសនេះក៏សូមសន្និមត់ទៅចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាងปัจเจโยคาลิตาโตสาปัจโจขเมตตังมะมันเถเมโยคาลิตาโตสาเถมังขเมตตังมะมันสังเถโยคาลิตาโตสาสังโฆขเมตตังมะมันបាទសូមជម្រាបជូនដំណឹងពីបច្ច័យបូជាពុទ្ធទេសនាក្នុងថ្ងៃនេះមានចំនួន55ដុល្លារអញ្ចឹងបើសូមទៅសតិកោជ័យស្រីមង្គលបុលអសតដល់អស់លោកអ្នកដែលមានសទ្ធាជ្រះថ្លាបូជាពុទ្ធទេសនានេះសូមផលាអានិសង្ឃចែកដល់មេត្តាបៃតាចរុចតាយេតការដល់ចាំសិលតាមប្រកបទៅដីសុខចម្រើនដល់អស់គ្នាយើងមកកណ្ដាលចាស់សូមបវរណាប្រតិភូមិចាស់ជាចាយបុណ្យគឺចាយរៈបណ្ណបាសនាតនៈអញ្ចឹងអនិច្ចាវរសង្ខារាឧបាទវយតាមិណោឧបញ្ចត្វានិរោចន្តិទេសង្ឃោបតមោប្រខោសូមផលនៃចិត្តដែលជាក្លានាំប្រាថ្នាត្រៃលោកោនិជោជាផលកំណាជោជាផលកំណាជោជាផលសម្រាប់ឯវតាចង្វាយថាត់នៅអីតអាកាសដៃថាត់នៅលើផែនដៃស្ដីនេះទាំងឡាយមានរទ្ធានុភាពក្រាងក្តីសូមអនុមោទនានៅបុណ្យយើងទាំងឡាយសូមរក្សានៅព្រះពុទ្ធសាសនាឲ្យបានចម្រើនរុងរឿងអង្គការជាគ្រូអបាយទៅសូមរក្សានៅស្ដេចទាំងឡាយសូមរក្សានៅញាតិទាំងឡាយសូមរក្សានៅសត្វទាំងឡាយសូមរក្សានៅយើង
ទាំងឡាយក្នុងកាលទាំងពួងឲ្យបានចម្រើនរុងរឿងអបកាជាយូរអង្វែងទៅទេវៈកន្ធ្វានិវេតយំសព្វពេលោកម្មិយេសត្តាជីវន្តាការិហេតុកាមនុញ្ញាភោជនានសព្វពេលវន្តំមេចេតសាទេមកឃើញទៅញាមអត់តា